នៅព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2025នេះនាងខ្ញុំសូមអនុញ្ញាតធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពនៃការឈ្លានពានរបស់ភាគីសៀមមកលើដែនអធិបតេយ្យរបស់កម្ពុជានៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី4និងយុទ្ធភូមិភាគទី5ស្ថានភាពនៃការគម្រាមកំហែងនិងការឈ្លានពានរបស់ភាគីថៃលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យរបស់កម្ពុជាទី1ស្ថានភាពចូលមកនៅក្នុងសមរភូមិទិសយុទ្ធភូមិភាគទី4ភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាគិតចាប់តាំងពីវេលាម៉ោង 22:00 នាទីយប់ថ្ងៃទី11ខែធ្នូឆ្នាំ2025រហូតដល់វេលាម៉ោង 7:05 នាទីព្រឹកថ្ងៃទី12ឆ្នាំខែធ្នូឆ្នាំ2025រហូតដល់ព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2025យោធាថៃបានបន្តធ្វើសកម្មភាពបាញ់ប្រហារនៅវេលាម៉ោង 12:15 នាទីរំលងអធ្រាត្រដោយបាញ់កាភ្លើងត្បាល់និងកាភ្លើងយន្តនៅក្នុងភូមិសាស្ត្រប្រាសាទតាមាន់និងប្រាសាទតាក្របីទី2ស្ថានភាពជួរមុខនៅក្នុងសមរភូមិក្នុងទិសយុទ្ធភូមិភាគទី5ភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាដោយគិតចាប់តាំងពីវេលាម៉ោង 22:00 នាទីថ្ងៃទី11ខែធ្នូឆ្នាំ2025រហូតដល់វេលាម៉ោង 8:00 នាទីព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2025នៅវេលាម៉ោង 22:01 នាទីយោធាថៃបានប្រើប្រាស់បាញ់ផ្សែងពុលនៅក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទនៅវេលាម៉ោង 22:45 នាទីយោធាថៃបានបន្តបាញ់ផ្លោងចូលភូមិសាស្ត្រព្រៃច័ន្ទនិងភូមិសាស្ត្របឹងត្រកួនរហូតដល់ព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2025នៅវេលាព្រឹកម៉ោង 6:27 នាទីយោធាថៃបានចាប់ផ្ដើមបើកការបាញ់ប្រហារបាញ់ផ្លោងចូលទៅក្នុងភូមិទំនប់ដាច់នៅវេលាម៉ោង 6:40 នាទីកម្លាំងថ្មើរជើងរបស់យោធាថៃបានចាប់ផ្ដើមធ្វើសកម្មភាពនៅក្នុងភូមិសាស្ត្រភូមិជោគជ័យនៅវេលាម៉ោង 7:02 នាទីកម្លាំងថ្មើរជើងរបស់យោធាថៃបានចាប់ផ្ដើមធ្វើសកម្មភាពនៅក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទនៅវេលាម៉ោង 7:43 នាទីយោធាថៃបានប្រើប្រាស់រថពាសដែកចូលទៅក្នុងភូមិសាស្ត្របឹងត្រកួនខាងមុខភូមិសាស្ត្របឹងត្រកួននៅវេលាម៉ោង 7:57 នាទីយោធាថៃបានបាញ់ផ្លោងចូលក្នុងភូមិសាស្ត្របឹងត្រកួនចំពោះស្ថានភាពនៅក្នុងភូមិសាស្ត្រដទៃផ្សេងទៀតមានសភាពស្ងប់ស្ងាត់គួរឲ្យស្កប់សម្គាល់ផងដែរថានៅថ្ងៃទី11ខែធ្នូឆ្នាំ2025សកម្មភាពដ៏កម្រោលរបស់យោធាថៃនេះបានបើកការបាញ់ប្រហារដោយមិនរើសគោលដៅបាញ់ចូលក្នុងភូមិឋានរបស់ប្រជាពលរដ្ឋរស់នៅជាពិសេសបាញ់ចំសាលារៀនរបស់កុមារនិងមន្ទីរពេទ្យបាញ់ផ្លោងចូលប្រាសាទតាក្របីនិងប្រាសាទព្រះវិហារដែលជាទីសក្ការៈរបស់កម្ពុជានិងជាបេតិកភណ្ឌរបស់មនុស្សជាតិទង្វើដ៏សាហាវនេះបានបង្ហាញពីភាពអសិលធម៌ដែលបង្ហាញពីការប្រមាថមាក់ងាយដល់អាយុជីវិតដល់វប្បធម៌អរិយធម៌និងជាទីសក្ការៈរបស់មរតកមនុស្សជាតិជាពិសេសជាមរតកដែលដូនតាខ្មែរបានកសាងបន្សល់ទុកដែលមានតម្លៃមិនអាចកាត់ថ្លៃបាន